ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះលោកត្រឹមទទួលស្គាល់ថាប្រទេសរុស្ស៊ីជាជ្រែកក្នុងការបោះឆ្នោតក្នុងសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាលោកត្រឹមហៅការចោទប្រកាន់ថារុស្ស៊ីបានប្រមាថប្រមូលព័ត៌មានដើម្បីបង្ខូចកេរ្តិ៍ឈ្មោះលោកថាជាការក្លែងបន្លំ សហរដ្ឋអាមេរិកបានបញ្ជាក់ថាការវាយប្រហារតាមអាកាសបានបណ្តាលឲ្យជនស៊ីវិលអាហ្វហ្គានីស្ថានស្លាប់38នាក់ក្នុងខេត្តគុនឌូសនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីប្រជាពលរដ្ឋកម្ពុជាបង្ហាញចំណាប់អារម្មណ៍លើភាពជាប្រធានាធិបតីរបស់លោកអូបាម៉ាកញ្ញាសិទ្ធស៊ីម៉ូនីកានិស្សិតឆ្នាំទី1ផ្នែកអសរសាស្ត្រអង់គ្លេសនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាបាននិយាយថា ខ្លាញ់ខ្ញុំចូលចិត្តគាត់ជាងគេគឺគាត់ពេលដែលគាត់ឡើងកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកគឺគាត់លើកដំកើងជនក្រីក្រជាពិសេសពួកស្បែកខ្មៅហើយនិងពួកជនដើមប្រទេសដែលចេញបើចេញពីតាមប្រទេសក្រីក្រទៅដូចជាពួកអាស៊ីនិងសេចក្តីរាយការណ៍អំពីក្រុមអតីតទាហានខ្មែរក្រហមនិងពលរដ្ឋនៅខេត្តកោះកុងទាមទារបានកម្មសិទ្ធិដីធ្លីដែលពួកគេបានរស់នៅតាំងពីឆ្នាំ2007បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះ យើងខ្ញុំនឹងមានកម្មវិធីHello VOA ប្រចាំខែស្ដីពីបញ្ហាសុខភាពវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកតាំងតេងហុងវិជ្ជបណ្ឌិតខ្មែរនៅទីក្រុងJacksonville រដ្ឋ Florida សហរដ្ឋអាមេរិកលោកវិជ្ជបណ្ឌិតនឹងពិភាក្សាអំពីវិធីព្យាបាលថ្មីនៃជំងឺរលាកថ្លើមប្រភេទ C ផ្ដោតលើថ្នាំព្យាបាលថ្មីលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទ អគុណកាលពីថ្ងៃពុធប្រធានាធិបតីជាប់ឆ្នោតសហរដ្ឋអាមេរិកដូណាល់ត្រាំបបានទទួលស្គាល់ថាប្រទេសរុស្ស៊ីបានជឿជាក់ក្នុងការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំទៅមិញក៏ប៉ុន្តែលោកបាននិយាយថាប្រសិនបើប្រធានាធិបតីរុស្ស៊ីចូលចិត្តលោកចាត់ទុកការនេះថាជាធនធានមួយមិនមែនជាភាពត្រូវជាប់ជំពាក់មួយឡើយ នៅក្នុងសន្និសីទកាសែតទី1ក្នុងរយៈពេលជិត6ខែលោកត្រាំបបាននិយាយនៅក្នុងបរិញ្ញយកថាទោះណាជាលោកពូទីនគ្រប់គ្រងបែកភិបរបស់លោកជាងបែកភិបរបស់លោកស្រីហិលារីក្លីនតនបែកជនខាងគណៈបកប្រជាធិបតេយ្យក៏ដោយក៏លោកនឹងមានភាពតឹងរឹងនៅក្នុងការតាក់ទងជាមួយមេដឹកនាំរុស្ស៊ីរូបនេះនៅលើឆាកអន្តរជាតិជាងលោកសៃក្លីនតនលោកត្រាំបបានសាកសួរថាតើលោកអ្នកមានជំនឿដោយស្មោះត្រង់ថាហិលារីក្លីនតននឹងតឹងរឹង ជាងខ្ញុំឬទេខ្ញុំមិនជឿថាហិលារីតឹងរឹងជាងខ្ញុំទេលោកត្រាំបបានបដិសេធថាលោកគ្មានផលប្រយោជន៍ខាងហិរញ្ញវត្ថុនៅក្នុងប្រទេសរុស្ស៊ីទេដោយលោកបាននិយាយថាខ្ញុំគ្មានកិច្ចព្រមព្រៀងអ្វីមួយនៅក្នុងប្រទេសរុស្ស៊ីទេគ្មានកិច្ចព្រមព្រៀងណាមួយអាចកើតមានបានទេគ្មានការខ្ចីប្រាក់ក្នុងប្រទេសរុស្ស៊ីទេ នៅពេលត្រូវសួរអំពីការលបលួចចូលមើលទិន្នន័យកុំព្យូទ័រតេតិននៃការបោះឆ្នោតក្នុងប្រទេសអាមេរិកដែលពួកមន្ត្រីផ្នែកស៊ើបការណ៍សហរដ្ឋអាមេរិកមានជំនឿថាបានទទួលការអនុញ្ញាតពីលោកពូទីននោះលោកត្រាំបបានថ្លែងថាគាត់មិនគួរធ្វើដូច្នេះទេ លោក James Clapper នៃផ្នែក ស៊ើបការណ៍សម្ងាត់ជាតិរបស់សហរដ្ឋអាមេរិកបានមានប្រសាសន៍កាលពីថ្ងៃពុធថាលោកបាននិយាយប្រាប់ប្រធានាធិបតីជាប់ឆ្នោតដូណាល់ត្រាំថាសហគមន៍ស៊ើបការណ៍សម្ងាត់មិនបានបង្កើតឯកសារមួយដែលបង្ហាញការអះអាងថាប្រទេសរុស្ស៊ីបានប្រមាថប្រមូលព័ត៌មានក្នុងការពន្ពងធ្វើឲ្យលោកត្រាំខូចកេរ្តិ៍ឈ្មោះទីបណ្ដាញទូរទស្សន៍អាមេរិក CNN ដែលរាយការណ៍មុនគេអំពីការចោទប្រកាន់គ្មានភស្តុតាងទាំងនេ់កាលពីថ្ងៃគៀមិនបានផ្តល់សេចក្តីលម្អិតអំពីព័ត៌មានធ្វើឲ្យខូចកេរ្តិ៍ឈ្មោះទាំងនោះឡើយក៏ប៉ុន្តែគេហទំព័របណ្ដាញព័ត៌មាន BuzzFeed បានផ្សព្វផ្សាយតាមអ៊ីនធឺណិតនៅអ្វីដែលខ្លួននិយាយថាជាសំណុំឯកសារទាំងស្រុងដែលចោទប្រកាន់ថារដ្ឋាភិបាលរុស្ស៊ីបានផ្ចុងផ្ដើម គាំទ្រនិងជួយលោកត្រាំច្រើនឆ្នាំហើយនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកលោកក្លាប់ប៊ឺបានមានប្រសាសន៍ថាសហគមន៍ស៊ើបការណ៍សម្ងាត់មិនបានធ្វើការវិនិច្ឆ័យថាព័ត៌មាននេះត្រឹមត្រូវទេហើយថាលោកបាននិយាយគូសបញ្ជាក់ប្រាប់លោកត្រាំថាលោកគ្មានជំនឿថាប្រភពផ្នែកស៊ើបការណ៍សម្ងាត់បានបន្លិចព័ត៌មាននេះប្រាប់បណ្ដាញផ្សាយព័ត៌មានឡើយ កងយោធាសហរដ្ឋអាមេរិកបាននិយាយនៅថ្ងៃប្រហ័ននេះ
សំទោសកងយោធាសហរដ្ឋអាមេរិកបាននិយាយនៅថ្ងៃប្រហ័ននេះនៅពេលផ្សព្វផ្សាយសេចក្តីល្អិតល្អន់នៃការស៊ើបអង្កេតរបស់ខ្លួនថាកិច្ចប្រតិបត្តិការយោធារួមគ្នាមួយនៅក្នុងបែកជើងនៃប្រទេសអាហ្វហ្គានីស្ថានកាលពីដើមខែវិច្ឆិកាបានបណ្តាលឲ្យជនស៊ីវិលអាហ្វហ្គានីស្ថានសាមសិបបីនាក់ស្លាប់ ประกอบด้วยการสอบสายหนึ่งบ้านทั่วออปเปเรียอัฟกานิสถานมาเผยปรับปีนักเตะเทรนด์บุบเมื่อตามปุ่นเนสโซนั่งปุ่นปะเบาถ้ากาวีประหารดอปลายในครอบภูมิบอสขนมขัดกุนดุสเมียนจัลลาจอลบางกบติดเตะสมบัยรอบสับขนองกิจประดับการรวมคืนนี้บ้านเตะทั่วหลังนำไปจับขลุ่นปุ่นเมียนดักนอมตาลิบันและบ้านเรียบจำแผ่นกาเปิดปิดอำเภอหงษาดำใบวิโยติรุมขัดกุนดุส นี้มาตามการปรับออกดังโดยผู้มนตรีอยู่ที่อัฟกานิสถานหนึ่งอเมริกันกองยุทธศาสตร์รัฐอเมริกบันยืนในไทยประหารนิทานดังใบกาเปียคลุนไอหนึ่งกองกำลังอัฟกานิสถานกองกำลังสหรัฐอเมริกบันบังโตหนึ่งปุตตาลิบันขนงกากาเปียคลุนเราปุ่นนี้บานปรับปรับแต่จนสิวิลจิตตีตังสำหรับบังเตลปุตเทียนรัฐบาลอัฟกานิสถานหนึ่งกองเทียนอเมริกันสิ่งใดแทนการนี้บันดอสลองเปลี่ยนสมใด លោកឧត្តមស្នេហ៍ចនីខលសនមានបញ្ជាការកងកម្លាំងសហរដ្ឋអាមេរិកក្នុងប្រទេសអាហ្វហ្គានីស្ថានដែលបានមានប្រសាសន៍ថាដោយមិនគិតពីកលៈទេសៈខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងដល់ការបាត់បង់ជីវិតពួកជនស៊ីវិលគ្មានទូពីខ្ញុំចង់ធានារ៉ាប់រងដល់លោកប្រធានាធិបតីកាននេះនិងប្រជារាស្ត្រអាហ្វហ្គានីស្ថានថាយើងនឹងចាត់វិធានការទាំងអស់តាមដែលអាចធ្វើបានដើម្បីការពារក្រុមជនស៊ីវិលអាហ្វហ្គានីស្ថាន ប្រធានសភាសហរដ្ឋអាមេរិកដែលគ្រប់គ្រងដោយគណៈបក្សសាធារណរដ្ឋបានចាត់វិធានការលើកដំបូងក្នុងការលុបចោលកម្មវិធីថែទាំសុខភាពរបស់លោកប្រធានាធិបតីបារ៉ាក់អូបាម៉ាហើយសមាជិកប្រធានសភាខាងគណៈបក្សសាធារណរដ្ឋបានចាត់ទុកការលុបចោលច្បាប់ថែទាំសុខភាពដែលគេតែងហៅថាអូបាម៉ាឃែជាអាទិភាពចម្បងមួយរបស់ពួកគេនៅពេលដែលប្រធានាធិបតីជាប់ឆ្នោតថ្មីគឺលោកដូណាល់ត្រាំចូលកាន់តំណែង យោងតាមលទ្ធផលនៃសំឡេងឆ្នោតប្រធានាធិបតីជាប់ឆ្នោតថ្មីគឺលោកដូណាល់ត្រាំចូលកាន់តំណែងយោងតាមលទ្ធផលនៃសំឡេងឆ្នោត 61 ទ្រុបក្រងអាសនៈចំនួន70ក្នុងចំណោមអាសនៈទាំងអស់100នៅក្នុងព្រឹទ្ធសភាអាមេរិកកន្លុំមីឆម៉ាខនលបានមានប្រសាសន៍ថាព្រឹទ្ធសភាក្រន់តែចាត់វិធានការដ៏សំខាន់មួយចំពោះទៅរកការលុបចោលនិងជំនួសកម្មវិធីថែទាំសុខភាពអូបាមាឃែដោយអនុម័តសេចក្តីសម្រេចចិត្តនេះដែលផ្ដល់បទដ្ឋានគតិយុត្ត ដែលចាំបាច់នានាដើម្បីលុបចោលច្បាប់ដែលបរាជ័យមួយនេះខណៈដែលយើងបោះជំហានទៅរកគោលនយោបាយថែទាំសុខភាពដ៏ឆ្លាតវៃជាងនេះគេរំពឹងថារដ្ឋសភាដែលគណៈបក្សសាធារណរដ្ឋមានសម្លេងភាគច្រើនដែរនោះនឹងបោះឆ្នោតអនុម័តសេចក្តីសម្រេចនេះក្នុងសប្តាហ៍នេះមានដឹកនាំក្រុមសម្លេងភាគច្រើនគ្រងនឹងបញ្ចប់ពង្រៀងនៃសេចក្តីស្នើច្បាប់លុបចោលកម្មវិធីថែទាំសុខភាពអូបាម៉ាឃែរនេះ ត្រឹមដំណាច់ខែមករានេះជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីប្រជាពលរដ្ឋកម្ពុជាបង្ហាញចំណាប់អារម្មណ៍ទៅលើភាពជាប្រធានាធិបតីរបស់លោកអូបាម៉ានិងសេចក្តីរាយការណ៍អំពីក្រុមអតីតទាហានខ្មែរក្រហមនិងពលរដ្ឋនៅខេត្តកោះកុង ទាមទារបានកម្មសិទ្ធិដីធ្លីដែលពួកគេបានរស់នៅតាំងពីឆ្នាំ2007បន្តពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្តីពីបញ្ហាសុខភាពវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកតាំងតេឆុងវិជ្ជបណ្ឌិតខ្មែរនៅទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកលោកវិជ្ជបណ្ឌិតនឹងពិភាក្សាអំពីវិធីព្យាបាលថ្មីនៃជំងឺរលាកថ្លើមប្រភេទ C ភាគទី 2 ផ្ដោតលើថ្នាំព្យាបាលថ្មី ដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94 ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកបាន
នៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington លោក Barack Obama នឹងបញ្ចប់ទួនាទីជាប្រធានាធិបតីពីអាណត្តិរបស់លោកនាថ្ងៃទី20ខែមករាខាងមុខនេះដូចគ្នានឹងប្រជាជននៅលើពិភពលោកដែរប្រជាពលរដ្ឋកម្ពុជាបង្ហាញពីការចាប់អារម្មណ៍លើភាពជាប្រធានាធិបតីរបស់ប្រធានាធិបតី Barack Obama ពួកគេយល់ថាភាពជាអ្នកដឹកនាំរបស់លោកអូបាម៉ាអាចជាគំរូល្អសម្រាប់មេដឹកនាំរបស់ប្រទេសនានាលើពិភពលោកកញ្ញាហ៊ានសុជាតានៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅនៅសល់ពេលត្រឹមតែមួយសប្តាហ៍ទៀតប៉ុណ្ណោះតួនាទីជាប្រធានាធិបតីស្បែកខ្មៅទី1របស់សហរដ្ឋអាមេរិកដែលមានរយៈពេល7មួយទសវត្សរ៍នឹងឈានមកដល់ទីបញ្ចប់លោកអូបាម៉ាបានក្លាយជាមេដឹកនាំរបស់ប្រទេសមហាអំណាចខ្លាំងមួយនៅលើពិភពលោកបន្ទាប់ពីលោកបានជាប់ឆ្នោតជាប្រធានាធិបតីនៅឆ្នាំ2008ក្នុងរយៈពេល8ឆ្នាំកន្លងមកនេះប្រធានាធិបតីនៃប្រទេសមហាអំណាចរូបនេះបានបន្សល់ទុកនូវស្នាដៃជាច្រើននៅលើទឹកដីសហរដ្ឋអាមេរិកជាអាទការប្រួយផ្ដើមគោលនយោបាយភាពអូបាម៉ាឬហៅថាអូបាម៉ាខែការអនុញ្ញាតឲ្យមានភាពស្របច្បាប់នៃអភិបាលភាពភេទដូចគ្នានិងការបង្កើតកម្មវិធីវ៉ៃសេលីដើម្បីផ្សារភ្ជាប់ទំនាក់ទំនងរវាងលោកអូបាម៉ានិងអ្នកដឹកនាំវ័យក្មេងក្នុងតំបន់អាស៊ីអាគ្នេយ៍រួមទាំងយុវជនកម្ពុជាជាដើមដូចជាប្រជាជននៅលើពិភពលោកដែរប្រជាពលរដ្ឋមួយចំនួនរួមទាំងយុវជនក្នុងប្រទេសកម្ពុជាបង្ហាញការចាប់អារម្មណ៍ទៅលើភាពជាប្រធានាធិបតីរបស់លោកអូបាម៉ាពួកគេយល់ថាភាពជាអ្នកដឹកនាំរបស់លោកបារ៉ាអូបាម៉ាអាចជាគំរូល្អសម្រាប់មេដឹកនាំរបស់ប្រទេសនានានៅលើពិភពលោកកញ្ញារងលីណាវ័យ21ឆ្នាំបច្ចុប្បន្នជានិស្សិតផ្នែកគណនេយ្យនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងប្រាប់ VOA ថាកញ្ញាធ្លាប់មើលឃើញលោកអូបាម៉ាតាមរយៈទូរទស្សន៍និងបណ្ដាញសង្គមនានាបើទោះជាកញ្ញាមិនដែលបានជួបលោកអូបាម៉ាដោយផ្ទាល់ក៏ដោយលីណាក៏សម្គាល់ឃើញថាភាពសាមញ្ញរបស់លោកអូបាម៉ាគឺជាចំណុចលេចធ្លោរបស់មេដឹកនាំកម្ពុជារូបនេះជាចិត្តគាត់ត្រង់លក្ខណៈគាត់វាសាមញ្ញទៅកន្លែងណាអញ្ចឹងអត់ប្រកាន់វាថាឋានៈគឺអ្វីគាត់ជាឋានៈខ្ពស់ក៏ដោយក៏គាត់អាចចូលរួមជាមួយអ្នកឋានៈទាបបានអញ្ចឹងទៅកន្លែងញ៉ាំអាហារអញ្ចឹងវាគឺតាលក្ខណៈទូទៅអ្នកសិតមានសិទ្ធិស្មើគ្នានិស្សិតឆ្នាំទី1ផ្នែកអក្សរសាស្ត្រអង់គ្លេសនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាកញ្ញាសិតស៊ីម៉ូនីកាវ័យ18ឆ្នាំយល់ថាប្រធានាធិបតីរូបនេះផ្ដល់តម្លៃខ្ពស់ដល់សិទ្ធិមនុស្សនិងភាពស្មើគ្នានៅក្នុងសង្គមដែលធ្វើឲ្យកញ្ញាកោតស្ញប់ស្ញែងកន្លែងខ្ញុំចូលចិត្តគាត់ជាងគេគឺគាត់ពេលដែលគាត់ឡើងកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកគឺគាត់លើកតម្កើងជនក្រីក្រជាពិសេសពួកស្បែកខ្មៅហើយនិងពួកជនតាមប្រទេសដែរចេញពីតាមប្រទេសក្រីក្រទៅដូចជាពួកអាស៊ីនៅដូចជាប្រជាជនខ្មែរនៅអាមេរិកអញ្ចឹងគាត់លើកដំណការនេះក៏ផ្ដល់ការងារធ្វើឲ្យច្រើនដូចជាប្រជាពលរដ្ឋដតីនៅលើពិភពលោកដែរក្រៅអំពីចំណុចវិជ្ជមានរបស់លោកអូបាម៉ាហើយនោះម៉ូនីកាក៏ពេញចិត្តចំពោះភាពឆ្លាតវៃភាពប្រកបប្រជានិងភាពប៉ិនប្រសប់របស់ស្ត្រីទី1នៃសហរដ្ឋអាមេរិកគឺលោកស្រី Michelle Obama ដែលជាភរិយារបស់លោកអូបាម៉ាថែមទៀតផងហើយចំណុចមួយទៀតគឺទឹកចោលចិត្តគ្រួសារគាត់ដូចជាអ្នកស្រី Michelle Obama គាត់ថាគាត់និយាយពេលគាត់និយាយចេញមកគាត់ជាចិត្តលើកទឹកចិត្តស្ត្រីហើយគាត់និយាយមកគាត់មនុស្សដែលមានចំណេះដឹងខ្ពង់ខ្ពស់តើគួរឲ្យចាប់គួរចូលចិត្តប្រធានាធិបតីអូបាម៉ាធ្លាប់ធ្វើដំណើរមកកាន់កម្ពុជាកាលពីចុងឆ្នាំ2012ដើម្បីចូលរួមកិច្ចប្រជុំកំពូលអាស៊ានដែលកាលនោះកម្ពុជាគឺជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ាននោះលោកប៊ុនសឿនវ័យ38ឆ្នាំជាអ្នករត់រមាក់កង់3មួយរូបក្នុងរាជធានីភ្នំពេញនៅចាំយ៉ាងច្បាស់ថាលោកអូបាម៉ាធ្លាប់មកកាន់ប្រទេសកម្ពុជាលោកយល់ថាការធ្វើដំណើរមកកាន់ប្រទេសក្នុងតំបន់អាស៊ីដូចជាកម្ពុជាបង្ហាញថាមេដឹកនាំថ្នាក់កំពូលនេះយកចិត្តទុកដាក់ចំពោះប្រទេសតូចៗនៅលើពិភពលោកពេញចិត្តនឹងការដឹកនាំរបស់គាត់ដោយសារគាត់ដឹកនាំក្របដបនៅសហរដ្ឋអាមេរិកហើយគាត់បានធ្វើសកម្មភាពជាស្រើនពាក់ព័ន្ធនឹងអាស៊ីយើងដូចជាប្រទេសកម្ពុជាផ្ទាល់គាត់ធ្លាប់អញ្ជើញមកហើយគាត់លើកពីសិទ្ធិមនុស្ស
quan lớn vì sân bắn lúa chỉ mui năng du ron trái cam gì hay năng trong pin chất trong nói quạt chỉ trả nói xa khơi ca đắk nom bỏ quạt đầu biệt tha đầu biệt mà nu quạt miền mà nôn chết tận à cai bị lộc bà ra Obama lộc say Michelle Obama có thuộc ban thưa đồng ná một căn khai xem rước nông prate Campuchia ca bị khai bị nhiệt năm bị pon đập ram đầm bay chấm rối năng lơ cầm bụi khai miền say nơi Campuchia từ tụ ban ca ập rong cùng đặt cấp bốc căn tại tràn lang phong đài lộc chia ra đi vay sang sập mùi chấm trên này luộc cà phê rồi tay mùi rước nông rí chợ thanh nông bình vô hà watermi này đặt nong cầm bụi bay khai rụm nỉ chui cắt bình thoi ca rước ăn bụi sắc nông bị phục lộc để nhà chui chợ qua phan tha qua so che ăn bụi sáng chứ nghe còn cho chân lụa đai cho là bờ tây na đây kia sừng cọt kia sừng cọt ấy chứ còn chơi là lụa đai cho chứ nghe đỏ sậy rồi mỏ sậy chứ nghe còn chơi chui kia chứ thì chắc còn cho chân tôi đã chờn có đôi sau bạc can là riêng đi thả bờ tây tôi ấy phải nên cọt mưa khơi khó cọt tha khó mưa khơi trâu cọt tha trâu chứ nghe lục bà ra Obama đang bàn chọc tu nết tít chia bờ tây nia thập đại biển là bờ lục nia ngay thì một phay khai mặc ra khăn mũ nì lục Donald Trump sẽ thay ạ cho là nạ trọp một pì cần nạ bạ xa thì là nạ rọt bờ xa rọt Amerika mình cho một căn đầm này chia bờ tây nia thập đại xa rọt Amerika thì sai sập rám bàn to pì lục bà ra Obama Rica pì đi chợ thiên nhiên bình niên khnhom hiên sự chia tà VOA tại tạ thể hiện khmai cơ hóm đang bờ chia bờ rót nơi khnông sọc bản đồ xây mà khẹt cọ cống Krong nâng thua ca to và tiêm tia bàn cầm sức đầy thí lý, đại bộ kế bàn chôn một rùa nâu nâng bà cò bà bò cả sạch cám tăng phía nam phía bòn bà phía một. Đồng nàng bà chìa bà rốt này dây thà, tụ bấy chìa miên ca vò vèn đầy thí lý ní chìa tràn đón đòi krong ní sạch mạ chất rò bò lộn ní dụa rốt mân trầy hôn sến, nâng mân trầy khăn nông khẹt cò đáy, có bà chìa bà rốt mân toàn ai tụ bàn cầm sức đầy thí lý nâ lào. Lục hồ rạ xe máy này VOA rì ca rương ní phía rì thí lý phân nông bình đối tò tử. ក្រមប្រជាពលរដ្ឋចំនួន84គ្រួសារដែលរស់នៅសង្កាត់ស្មាច់មានជ័យក្រុងខេមរៈភូមិន្ទក្រុងឡើងមកដាក់ញត្តិនៅរាជធានីភ្នំពេញដោយសារពួកគេមិនទាន់ទទួលបានបានកម្មសិទ្ធិដើម្បីកាន់កាប់ដីទំហំ153ហិកតានៅក្នុងស្រុកមណ្ឌលសីមាចាប់តាំងពីក្រមនិស្សិតនិងអាជ្ញាធរមូលដ្ឋានបានបញ្ចប់ការវាស់វែងដីរបស់ពួកគេតាំងពីដើមឆ្នាំ2013នេះបើយោងទៅតាមការបញ្ជាក់របស់តំណាងប្រជាពលរដ្ឋនិងមន្ត្រីសម្របសម្រួលសិទ្ធិ
ស្នើឲ្យបដូទីលំនៅពីខេត្តពោធិ៍សាត់មកខេត្តកោះកុងកាលពីឆ្នាំ2007ពួកគេត្រូវបានអនុញ្ញាតឲ្យទៅធ្វើការដាំដុះនៅលើដីចំនួន156ហិកតានោះប៉ុន្តែពួកគេពុំទាន់ទទួលបានបានកម្មសិទ្ធិពីរដ្ឋាភិបាលនោះឡើយទោះបីជាពួកគេបានបង្កបង្កើនផលកសិកម្មលើដីនោះអស់ជាច្រើនឆ្នាំលោកស្វាយតបតំណាងប្រជាពលរដ្ឋប្រាប់ VOA កាលពីថ្ងៃពុធអំពីការផ្លាស់ប្ដូរទីលំនៅពីខេត្តពោធិ៍សាត់ជាថ្នូវនឹងការទទួលបានដី នៅខេត្តកោះកុងយ៉ាងដូចនេះថាកាលពីដំបូងឡើយមកខ្ញុំនៅខាងនៃខេត្តពោធិ៍សាត់នៅហៅនំបន់ថ្មដានៅដល់ក្រោយមកបានខាងខេត្តកោះកុងគាត់ទៅយកពួកខ្ញុំពីនឹងមកយកពួកខ្ញុំពីនឹងមកមកនៅក្នុងខេត្តហ្នឹងបានខេត្តហ្នឹងតែងចែកដីទាំងដីផ្ទះទាំងដីចម្ការហ្នឹងពួកដីពីរ ឯដល់ដីចម្ការហ្នឹងក៏ឲ្យក្បាលមករយហើយបដយើងធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងនៅឧបងឡើយមកពួកខ្ញុំនៅថ្មដានោះដីម្នាក់ម្នាក់មានដំណាំផ្សេងតាមិនមកចូលទាំងផ្ទះចូលទាំងដីទាំងគ្រីគេថាមកនេះមកមិនចេះខ្វះទេដីលោកបន្តថាប្រជាពលរដ្ឋមករស់នៅទីនេះបានរយៈពេលជិត4ឆ្នាំពួកគេខិតខំសម្អាតដីសម្រាប់ធ្វើស្រែនិងដាំដុះដំណាំផ្សេងៗប៉ុន្តែក្រោយពីមានវត្តមានអង្គការ វ៉ាល់អេតប្រជាពលរដ្ឋចាប់ផ្ដើមមានទំនាស់ដីធ្លីដោយសារអង្គការនេះបានហាមប្រជាពលរដ្ឋមិនអោយធ្វើការដាំដុះនៅលើដីនោះដែលនាំឲ្យប៉ះដល់គម្របព្រៃកាពីក្រមនិស្សិតរដ្ឋបាលព្រៃឈើខេត្តនិងអង្គការវ៉ាល់អេតនេះអង្គការនេះក៏បានបញ្ចប់ការជំទាស់របស់ខ្លួនលើដីដែលប្រជាពលរដ្ឋកាន់កាប់ហើយបានស្នើឲ្យប្រជាពលរដ្ឋជួបជាមួយអាជ្ញាធរខេត្តដើម្បីស្វែងរកដំណោះស្រាយប៉ុន្តែអាជ្ញាធរខេត្តមិនបានផ្ដល់ដំណ
ដែលមានការវោហវែងដីរបស់ប្រជាពលរដ្ឋជាច្រើនដងទៀតនៅពេលនោះលោកអភិបាលស្រុកបានបញ្ជាឲ្យមន្ត្រីជំនាញសរុយោដីទាលុយពីប្រជាជនជាញឹកញាប់ដែលលុយនោះមានចំនួន 2-3 ម៉ឺនរៀលរហូតដល់ប្រមាណ 40 ម៉ឺនរៀលជាថ្នូវនឹងការវោហវែងដើម្បីបានប័ណ្ណកម្មសិទ្ធិទាលុយពីប្រជាពលរដ្ឋក្នុងម្នាក់ 50 ទៅ 100 ដុល្លារ
ហើយខ្ញុំក៏ថាឥឡូវបើថាសត្វទៅ100ខ្ញុំអត់ថាអីទេប៉ុន្តែមិនអោយបានដីនឹងអត់ខ្ញុំបើអោយខ្ញុំធ្វើចាប់ពីថ្ងៃហ្នឹងទៅគឺខ្ញុំបង់លុយថ្ងៃហ្នឹងបើថាអត់អោយខ្ញុំធ្វើទេខ្ញុំមិនអោយដល់អញ្ចឹងតាំងពីថ្ងៃហ្នឹងមកគាត់ក៏វាអន់ចិត្តរហូតតាំងនឹងមកស្ងាត់លោកបញ្ជាក់បន្តទៀតថាក្រោយពីការវាស់វែងដីជាច្រើនលើកហើយប្រជាពលរដ្ឋនៅមិនបានទទួលបានកម្មសិទ្ធិដីធ្លីទាំងនោះ ប្រជាពលរដ្ឋក៏បានចាប់ផ្ដើមការតវ៉ាម្ដងទៀតនៅឆ្នាំ2006ដោយពួកគេបានដាក់ពាក្យប្តឹងទៅរដ្ឋបាលព្រៃឈើនៅក្រសួងកសិកម្មនិងខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែពួកគេពុំទទួលបានការឆ្លើយតបលោករស់វីរាវុធប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តកោះកុងប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាមិនមានករណីតាក់ទិនការទៀមទាបានកម្មសិទ្ធិដីធ្លីនៅស្រុកមណ្ឌលសីមានោះទេ លោកនិយាយថាលោកនឹងតាក់ទងទៅខាងសាលាខេត្តដើម្បីស្រាវជ្រាវអំពីករណីនេះលោកក៏បានច្រានចោលការចោទប្រកាន់អំពីការទាយលុយកាក់ពីប្រជាពលរដ្ឋនោះបើមានការអីអ្នកណានេះសូមប្អូនមកជួបខ្ញុំមកច្បាស់មកណាបើយកលុយលោកកាក់អត់មានទេណាបាទ VOA មិនទាន់អាចសុំការអធិប្បាយពីអភិបាលស្រុករងមណ្ឌលសីមាលោកប៉ែនវណ្ណានិងលោកសុនដារាអភិបាលរងខេត្តកោះកុងដែលទទួលបន្ទុកដោះស្រាយបញ្ហាទំនាស់ដីធ្លីបាននៅឡើយទេនៅថ្ងៃប្រហ័សនេះលោកអិនគុងចិត្តមន្ត្រីសម្របសម្រួលសិទ្ធិមនុស្សនៃអង្គការការពារសិទ្ធិមនុស្សលីកាដូប្រាប់ VOA ថាករណីវាស់វែងដីធ្លីនៅស្រុកមណ្ឌលសីមានេះស្ថិតក្នុងចំណោមករណីចំនួន 5 ដែលអាជ្ញាធរខេត្តមិនទាន់អាចរកដំណោះស្រាយជូនប្រជាពលរដ្ឋបាននៅឡើយលោកបញ្ជាក់ថាក្រៅពីករណីវាស់វែងដីធ្លីខេត្តកោះកុងក៏នៅសល់ករណីទំនាស់ដីធ្លីរវាងប្រជាជននិងក្រុមហ៊ុនចំនួន 9 ករណីផ្សេងទៀតដែលមិនទាន់ដោះស្រាយផងដែរលោកបន្ថែមថារដ្ឋាភិបាលអាចប្រឈមនឹងការតវ៉ាទ្រង់ទ្រាយធំពីប្រជាពលរដ្ឋប្រសិនបើមន្ត្រីដែលទទួលបន្ទុកដោះស្រាយបញ្ហាដីធ្លីនេះបន្តទុកឲ្យករណីទាំងអស់នេះអូសបន្លាយពេលយូរទៅមុខទៀតនោះការដែលរដ្ឋាភិបាលអូសបន្លាយមិនយកចិត្តទុកដាក់ក្នុងការដោះស្រាយបញ្ចប់ចំនួននេះវាអាចនឹងបណ្ដាលទៅឲ្យសហគមន៍ដែលរងផលប៉ះពាល់ដែលរងគ្រោះដីធ្លីនឹងក៏អា
ៅថ្ងៃអនាគតបាទលោកស្វាយតបតំណាងប្រជាពលរដ្ឋបានឲ្យដឹងបន្ថែមថាក្រមប្រជាពលរដ្ឋនឹងមកដាក់ញត្តិទៅខុទ្ទកាឡៃលោកនាយរដ្ឋមន្ត្រីហ៊ុនសែនម្ដងទៀតនៅក្នុងខែមករានេះដោយលោករំពឹងថានឹងមានដំណោះស្រាយសម្រាប់រូបលោកនិងប្រជាពលរដ្ឋផ្សេងទៀតដែលកំពុងប្រឈមនឹងបញ្ហាខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃលោកថាការសម្រេចដាក់ញត្តិសារជាថ្មីនេះធ្វើឡើងដោយសារតែលោកសង្កេតឃើញថាប្រជាពលរដ្ឋជាច្រើនផ្សេងទៀតបានចាកចេញពីខេត្តកោះកុងមកតវ៉ានៅរាជធានីភ្នំពេញដើម្បីស្វែងរកដំណោះស្រាយពីរដ្ឋាភិបាលដើម្បីបញ្ចប់ដំណោះដីធ្លីរបស់ពួកគេផងដែរពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA នាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីបញ្ហាសុខភាពវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកតាំងតេចហុងវេជ្ជបណ្ឌិតខ្មែរនៅទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកលោកវេជ្ជបណ្ឌិតនឹងពិភាក្សាអំពីវិធីព្យាបាលថ្មីនៃជំងឺរលាកថ្លើមប្រភេទ C ភាគទី2ផ្ដោតលើថ្នាំព្យាបាលថ្មីហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកសុកខេមរ៉ាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកខេមរ៉ាបាទបាទសូមអរគុណបាទអស់លោកអ្នកស្ដាប់ដូចជាបានជម្រាបហើយគឺថានៅរាត្រីនេះមានការពិភាក្សាអំពីបញ្ហាសុខភាពគឺវិធីព្យាបាលថ្មីនៃជំងឺរលាកថ្លើមប្រភេទ C បាទផ្ដោតទៅលើឆ្នាំថ្មីអញ្ចឹងសូមលោកអ្នកត្រៀមសំណួរឬក៏យោបល់ដើម្បីបញ្ចេញនៅក្នុងកម្មវិធីនេះឬក៏សួរដែលបើសិនជាលោកអ្នកកំពុងតែមានជំងឺថ្លើមប្រភេទ C សូមតាក់ទងមកកាន់កម្មវិធី Hello VA ហើយសួរសំណួរដោយផ្ទាល់ទៅកាន់វិជ្ជបណ្ឌិតតាំងតេកហុងនៅក្នុងរដ្ឋ Florida ដែលកំពុងភ្ជាប់បណ្ដាញទូរស័ព្ទផ្ទាល់ជាមួយកម្មវិធី Hello VA បាទអញ្ចឹងមុននឹងជូនវេទិកាទៅដល់អស់លោកអ្នកស្ដាប់ដើម្បីសួរសំណួរសូមឆ្លៀតឱកាសនេះជម្រាបសួរវាគ្មិនហើយសូមឲ្យលោកអញ្ជើញរៀបរាប់អំពីវិធីព្យាបាលថ្មីនៃជំងឺរលាកថ្លើមប្រភេទ C ហើយដែលផ្ដោតទៅលើឆ្នាំថ្មីនេះបាទអញ្ចឹងសូមជម្រាបសួរលោកវេជ្ជបណ្ឌិតតាំងតេចហុងហើយសូមជើញលោកបាទបាទជម្រាបសួរលោកខេមរ៉ាហើយនិងជនរួមជាតិខ្មែរទាំងអស់ហើយសូមជូនពរឆ្នាំថ្មីនេះជាលើកទី1ដែលយើងបានជួបគ្នានៅក្នុងឆ្នាំ2017នេះខ្ញុំដំបងផុតខ្ញុំសូមធ្វើសេចក្តីសង្ខេបអីសិនហើយអំពីចំណុចសំខាន់នៅក្នុងកម្មវិធីនេះ
rồi mập khiêm nâng nị dễ các bậc bài miền bốn chấm đất đề sầm khăn thì mỗi cái thà pì pì muốn cho năm sầm rạp hẹp thay để xì nâng trời chạ phong lấy phong hay trời phá về ở chợ u trường cá pì dạng tách phớt bờ muối khai tới đó mà cho năm bạn hay miền cho năm từng ngõ nâng thưa tục lắng na tí cứ thà cho năm mấy đã từng cả ចំណុចទី3គឺថាការប្រើថ្នាំនេះមិនមែនជាអីធម្មតាទេគឺថាយើងមិនអាចទៅទិញថ្នាំខ្លួនឯងហើយយកមកប្រើអីតាមតែយើងនឹកឃើញទេពីព្រោះថាវាមានចំណុចសំខាន់សំខាន់ច្រើនយ៉ាងណានៅថ្នាក់ចំពោះថ្នាំទាំងនោះគឺថាទី1គឺថាអីការប្រើថ្នាំនេះពីជាពិសេសអីរយៈពេលវេលា3ខែទៅ6ខែហ្នឹងគឺទៅតាមអីចំណុចច្រើនទី1គឺថាគេចង់ដឹងថាតើអ្នកនឹងធ្លាប់ប្រើថ្នាំពីមុនឬក៏មិនធ្លាប់ប្រើទី2ថាតើអ្នកនឹងមានអីក្រិនថ្លើមឬ
ទីមួយគឺហវ៉ានីទី2វៃរីកាទី3គឺហេបាធីយ៉ាទី4អេបក្លូសាដែលចំណុចដែលយើងត្រូវដឹងថាឆ្នាំមួយមុខមួយហ្នឹងគឺថាប្រើសម្រាប់មណ្ឌលគ្នាទាំងអស់ទេហើយខុសៗគ្នាទាំងអស់ប៉ុន្តែឲ្យឆ្នាំឲ្យມັນបានគ្រប់ចម្ពោះគេយើងត្រូវដឹងថាក្នុងហេបាធីតស៊ីហ្នឹងវាមានពូច្រើនពូចទី1ដល់លេខ6 ដូចជាហវ៉ានីប្រើបានតែលេខ1លេខ5លេខ6វ៉ៃរីកាបានតែលេខ1អេ1B ហើយហ្នឹងលេខ4ឆ្នាំដែលមានប្រសិទ្ធភាពជាងគេហើយដែលអាចប្រើបានចំពោះវីរុសទាំងអស់ហ្នឹងគឺឆ្នាំចុងក្រោយបំផុតគេហៅថាអេបក្លូសាអេបក្លូសាហ្នឹងគឺប្រើបានតាំងពី1 2 3 4 5 6ទាំងអស់ ដូច្នេះឆ្នាំនេះមានប្រសិទ្ធភាពជាងគេនេះជាចំណុចសំខាន់ដែលខ្ញុំធ្វើសេចក្តីសង្ខេបបន្តទៅទៀតបើសិនជាមិនទាន់មានសំណួរខ្ញុំនឹងបន្តទៅទៀតបាទបាទខ្ញុំចង់មានសំណួរមួយចំសួរលោកវិជ្ជបណ្ឌិតមុននឹងទទួលសំណួរពីលោកអ្នកស្ដាប់គឺថានៅពេលដែលលោកវិជ្ជបណ្ឌិតមានប្រសាសន៍អំពីថាឆ្នាំទើបតែរកឃើញថ្មីថ្មីនេះតើរកឃើញនោះមានប្រសិទ្ធភាព 90%ហើយព្យាបាលយ៉ាងម៉េចហើយទិញនៅទីណាដែលអាចមានបាទប្រទេសអាស៊ីកម្ពុជាឬក៏នៅសហរដ្ឋអាមេរិកឬក៏នៅទីណាអាចមានខ្លះតាមលោកវិជ្ជបណ្ឌិតបានស្រាវជ្រាវបាទបាទហើយឆ្នាំនេះថ្លៃណាស់បាទថ្លៃបើសិនជាទិញនៅសហរដ្ឋអាមេរិកហើយឆ្នាំដំបូងបំផុតដែលចេញដំបូងបំផុតដូចហាវ៉ានីហ្នឹង គឺថាមកក្រសុំទោសដល់មកក្រុមមកពាន់ដុល្លារបាទថ្លៃណាស់បាទហើយហើយក្នុងមករយៈពេលដែលត្រូវលេបសម្រាប់ឲ្យបានជាដាច់ហ្នឹងគឺត្រូវប្រើពេលត្រូវប្រើលុយអស់ពី10,000ទៅ13,000ដុល្លារបាទថ្លៃណាស់បាទថ្លៃហើយប៉ុន្តែនៅស្រុកខ្មែរ តាមខ្ញុំដឹងគឺថាគេអាចទិញឆ្នាំហ្នឹងតាមរយៈមកដែលគេធ្វើនៅប្រទេសឥណ្ឌាអាចទិញបានហើយថ្លៃប្រហែលជាមិនដល់ប៉ុណ្ណឹងទេប្រហែលចាំតាមខ្ញុំសួរខ្ញុំមិនដឹងច្បាស់លាស់ទេប៉ុន្តែអ្នកដែលខ្ញុំធ្លាប់សួរហ្នឹងគឺថាប្រហែលជា 6,000 ដុល្លារក្នុងរយៈពេលដែលដើម្បីឲ្យបានជាដាច់ហ្នឹងប៉ុន្តែវាទុកជាថ្លៃអញ្ចឹងគឺថាប្រសិទ្ធភាពហ្នឹងវា 90% ទៅ 100%
chop side hand no monte pet a precosama with pet look song mean crumpet a made a song song from chair a good group pet that mean from dining key mean bark a deep climb peanut moy high peanut monk up to two more peanut some rap net that mean hepatitis C and all high key chua yo chim more peanut. ថាយើងអាចដឹងថារកដឹងថាដែលនឹងមានជំងឺនឹងឬក៏អត់ដោយយកឈាមទៅមើលបាទកាលណាគេយកឈាមទៅមើលហើយគេអាចរកទៅឃើញថាមានវីរុសនឹងគេឲ្យថ្នាំទៅទេបាទនៅកន្លែងហ្នឹងគេឲ្យថ្នាំទៅទេដូច្នេះមានកន្លែងហ្នឹងមួយដែលអ្នកដែលគ្មានលុយកាក់អាចទៅកន្លែងហ្នឹងដើម្បីព្យាបាលបានគឺថានៅមន្ទីរពេទ្យកូស្មាបាទសូមការទិញគឺថា Young Tasuo, no Montipet and Krupet, that gay mean Samata Pilkanonka by Chen, some Botanam, Ironkey, I trap Dunta Ting the Tina Ban. Can you dunk on a stroke my supply? I think Ban could have Tamaria, no and Diaba. But I know មន្ទីរកន្លែងលក់ថ្នាំនៅស្រុកខ្មែរខ្ញុំមិនដឹងកន្លែងណាខ្លះដែលមានបាទសូមអរគុណច្រើនបាទអស់លោកអ្នកកំពុងស្ដាប់កម្មវិធី Hello VOA បាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA មានការពិភាក្សា អំពីបញ្ហាសុខភាពប្រចាំខែបាទហើយនៅរាត្រីនេះមាន កម្មវិធីពិភាក្សាអំពីវិធីព្យាបាលថ្មីនៃជំងឺរលាកថ្លើមប្រភេទ C ភាគទី 2 បាទបានផ្ដោតទៅលើថ្នាំថ្មីហើយលោកវេជ្ជបណ្ឌិតតាំងតិចហុងមកពីក្រុង Jacksonville រដ្ឋផ្លរីដាជាវាគ្មិននៅរាត្រីនេះសូមលោកអ្នកត្រៀមសំណួរឬក៏ទូរស័ព្ទចូលមកកាន់កម្មវិធីរបស់ VOA Hello VOA តាមរយៈលេខ 0251551941 ឬក៏ផ្ញើសារសំណួរយោបល់តាមរយៈ Facebook មកកាន់កម្មវិធីផ្ទាល់ឥឡូវមានអស់លោកអ្នកស្ដាប់មួយរូបគឺអ្នកស្រីហេងដែលកំពុងភ្ជាប់បណ្ដាញទូរស័ព្ទផ្ទាល់ជាមួយកម្មវិធី Hello VOA បាទសូមជំរាបសួរអ្នកស្រីបាទសូមអញ្ជើញសំណួរបស់អ្នកស្រីបាទសូមអញ្ជើញអ្នកស្រីហេងបាទជាទូទៅខ្ញុំនឹងថ្នាំប្រភេទផ្សេងហើយខ្ញុំពេញថ្នាំលេបនឹង ក្រុមមួយលេបរយៈពេល3ខែហើយតែប្រឡងទៅថាគេដាច់ហើយហើយតែចង់ធួរថាថ្ងៃក្រោយក៏អាចកើតវិញនៅលោកគ្រូបាទសូមអរគុណអ្នកស្រីហើយបាទអញ្ចឹងសូមចេញលោកវិជ្ជបណ្ឌិតបាទគេធម្មតាកាលណាយើងលេបថ្នាំរួចហើយគេពិនិត្យឈាមម្ដងទៀតក្នុងពេលដែលចប់ព្រៀមហ្នឹងពេលហ្នឹងតែដើម្បីឲ្យដឹងថាវាបាត់ឬក៏មិនបាត់ហើយ គេនឹងពិនិត្យម្ដងទៀតក្នុងរយៈ6ខែបាទបើសិនជាក្នុងរយៈ6ខែហ្នឹងពិនិត្យទៅឃើញថាវាអត់មានវីរុសទេបានន័យថាយើងឃ្លាតដាច់ហើយប៉ុន្តែយើងកុំភ្លេចថាវីរុសហ្នឹងវាមានប្រមួយយ៉ាងបាទហើយជួនកាលយើងដូចថាឧទាហរណ៍ថាក្នុងពេលហ្នឹងយើងឈឺវីរុសចំពោះ1 การนั้นยังเล็บทำนั้นบ้านในทางเบียบำบัดบ้านแต่เจนอไทบอลได้เปอร์เซ็นต์ยังตือฉลองปีแนวนาโมยหรือฉลองตามเชียมได้เมียนเจนอไทเซนเทียดไอ้ดัตทูทรีโฟร์ไฟซิกนั้นได้ยังมาทรอมเมียนนั้นคือยังอาจฉลองมาตลอดมาเวงบ่าปัจจัยคือยังมันได้มันเซอร์เคยเนี่ยในนี้คือถ้าการนั้นเชียได้ใช่เลือกแรงแต่เนี่ยนั้นด้วยท่าเนี่ยนั้นจะ ជាអ្នកចាក់ភៀនតាមមជ្ឈលនឹងឬក៏អ្នកនឹងជាមានកើតHIV ហើយអ្នកនឹងជាប្រុសមនុស្សប្រុសដែលរួមភេទតាមប្រុសជាមួយនឹងប្រុសនឹងហើយមានដៃគូច្រើនដៃគូច្រើននេះជាពិសេសអ្នកដែលចាក់ថ្នាំអាភៀននឹងគេច្រើនតែជួបជុំមិត្តភក្តិរបស់គេចាក់ជាមួយគ្នាប្រើសារ៉ាងជាមួយគ្នាសារ៉ាងនឹងវាឆ្លងបើសិនជា អ្នកនឹងមានទៅជួបអ្នកផ្សេងទៀតដែលមានជំងឺថៃផ្សេងហ្នឹងគឺអាចឬអាចឆ្លងមកទៀតហើយបាទលោកវិជ្ជបណ្ឌិតបានការពារបាន 100% ហើយទេបាទចង់សុំបន្ថែមសួរសំណួរភ្ជាប់នឹងរឿងហ្នឹងមួយដែរលោកវិជ្ជបណ្ឌិតបានមានប្រសាសន៍ថានឹងឆ្លងតាមការរួមភេទឬក៏ចាក់សារ៉ាងឬក៏មានវិធីផ្សេងៗទៀតដែលឆ្លងប៉ុន្តែនៅក្នុងប្រទេសកម្ពុជាយើងធ្លាប់
ដូចថាមានមិត្តភ័ក្រជួបជុំគ្នាអញ្ចឹងទៅប្រើស្លាបព្រាតែមួយឬក៏ប្រើកែវតែមួយឬផ្ទាល់តែមួយដើម្បីទទួលទានទឹកសរ៉ាឬក៏អីផ្សេងៗតើរឿងនេះអាចនឹងឆ្លងបានទេឬក៏យ៉ាងណាបាទមិនឆ្លងទេបាទឆ្លងតាមការគ្រាន់តែផឹកទឹកកែវជាមួយគ្នាឬក៏នៅផ្ទះជាមួយគ្នាមិនឆ្លងទេឆ្លងតតែតាមឈាមកាលណាមានប្រឡាក់ឈាមនឹងទើបអាចឆ្លងបាន ក្នុងពេលថ្មីថ្មីនេះមានការបោកប្រាស់គេហៅថាអេហ្វេកនូនោះគេនិយាយថាមានឆ្លងHIVនៅតាមមហូបកប៉ុងនៅប្រទេសថៃហ្នឹងអាហ្នឹងវាជាការបោកប្រាស់វាមិនមែនជាការពិតទេបាទរបៀបនេះអញ្ចឹងគេហេបថៃតិសអេហ្នឹងឆ្លងតាមឈាមតឈាមហ្នឹងមុតចាក់ទៅក្នុងស្បែកយើងឬក៏មុតទៅតាមចាក់ទៅតាមសរសៃឬក៏មុតលើស្បែក នឹងទៅបាយឆ្លងបានបាទសូមនិយាយស្រុកខ្មែរយើងដូចនៅសហរដ្ឋអាមេរិកភាគច្រើនជំងឺនឹងឆ្លងតាមអ្នកចាក់ភៀនប៉ុន្តែខ្មែរយើងមិនសូវមានអ្នកចាក់ភៀនមិនសូវឆ្លងតាមអ្នកចាក់ភៀនទេពីព្រោះវាមានអ្នកប្រើនឹងវិតិចតួចខ្មែរយើងជាភាគច្រើនយើងមិនដឹងច្បាស់ទេប៉ុន្តែតាមគេគេការសិក្សាទៅគេសង្កេតគេឃើញថា អ្នកដែលកើតហេប៉ាតៃតិសនឹងភាគច្រើនច្រើនតែធ្លាប់ដូចថាធ្លាប់ចាក់ថ្នាំពីមុនច្រើនតែធ្លាប់ចាក់ថ្នាំពីមុនគេមិនអាចច្បាស់ថាមកពីចាក់ថ្នាំនឹងទេប៉ុន្តែភាគច្រើនច្រើនតែមានចាក់ថ្នាំពីមុនអាសាចាក់ថ្នាំថ្នាំនឹងគឺថាដោយសារប្រើម្ជុលវាមិនគ្មានអនាម័យពេលដើមយើងដឹងស្រាប់ហើយគ្រូពេទ្យសំបីតែខ្ញុំខ្លួនឯងហ្នឹងការខ្ញុំនៅរៀនពេទ្យដំបូងហ្នឹង ទៅចាក់ថ្នាំឲ្យគេហ្នឹងសរាំងក្នុងសរាំងហ្នឹងយើងដាក់ម្ជុលបីបួនអញ្ចឹងទៅយើងស្ងោរពេលដែលស្ងោរហ្នឹងវាអនវាស្អាតដែរប៉ុន្តែដល់ចាក់រួចហ្នឹងយើងយកម្ជុលដែលចាក់រួចហ្នឹងទៅដាក់ក្នុងហ្នឹងជាប់ជិតគ្នាហ្នឹងបាទដោយសារមិនយល់បាទដោយសារមិនយល់ហើយអញ្ចឹងហើយបានវាងាយនឹងឆ្លងណាស់កាលដែលយើងផ្សារប្រើសរាំងហើយនឹងម្ជុលហ្នឹងតោះតែយើងប្រើតាមវិធីថ្មីវិធីថ្មីគឺថាសរាំង មជ្ឈលនឹងគេប្រើតែម្ដងគេបោះចោលហើយគេបោះចោលគេមិនមែនបោះចោលនៅក្នុងសំរាមទេគឺថាមានប្រអប់គេមួយពិសេសដែលគេបោះចោលទៅក្នុងហ្នឹងហើយគេបិទវាឲ្យជិតហើយគេយកទៅកន្លែងដែលគេសម្រាប់បោះចោលគ្រឿងពេទ្យហើយមានជាបញ្ហាមួយធ្ងន់ណាស់សប្ដាហ៍នេះគឺថាខ្ញុំមានការបារម្ភណាស់ពីព្រោះថាស្រុកយើងសំរាមបោះចោលគ្រប់កន្លែងទាំងអស់ហើយមានខ្ញុំខ្លប់ឃើញនៅក្នុង Facebook មានសម្រាមដែលមានសុទ្ធតែសរាំងហើយនឹងប្រឡាក់ឈាមពេញនឹងទាំងអស់ដែលចូលទៅក្នុងកន្លែងបោះសម្រាមធម្មតាដោយសារអាមេរិកគេមិនធ្វើអញ្ចឹងទេគឺថាសម្រាមដែលចេញពីពេទ្យគេមិនយកទៅចូលទៅកន្លែងសម្រាមធម្មតាទេគេយកទៅដុតវាបាទគេយកទៅកន្លែងពិសេសគេដុតវាពីព្រោះគេដឹងថាសរាំងនឹងមកជុលនឹងវាឆ្លងបានហើយស្រុកខ្មែរយើងអត់ដឹងឃើញប្រឡាក់ឈាមជុំកាយឃើញតែមកជុលឃើញសរាំងនឹងយកមកស្ងោយកមកលាងស្ងោយយកមកប្រើទៀតនេះជ
ពីមុនហើយគឺខ្ញុំមិនអាចដឹងច្បាស់ថាចំនួនប្រមាណនេះព្រោះខ្ញុំគ្មានខ្មានដូក្រម៉ង់នៅជាមួយខ្ញុំហ្នឹងប៉ុន្តែមានតាមសេចក្តីគេនិយាយក្នុងនេះគឺថានៅសហរដ្ឋអាមេរិកមាន3ពីដែលមានអ្នកដែលការហ្នឹងចំនួន3សែន3លានកន្លះបាទ3លានកន្លះហើយដែលការហើយនៅស្រុកខ្មែរហើយពីការសិក្សាពីមុនគ្រាន់តែដឹងថាមានស្ថិតិទៅឃើញថា4%នៃប្រជាជនខ្មែរមានកើតមានផ្ទុកវីរុសហ្នឹងហើយ4%នៅស្រុកខ្មែរហើយការចំពោះប្រជាជនខ
virus nung. Pon tai chum nuon nea slap pa map man khi nhom khmien lek chabah loa thế pon tai khi nhom dang tha mien nea da kat hepatitis C chran khi nhom khmai ru co chip sek khmai nung hai da kot man dang tha kot kat. Kot man dang tha kot kat tu. Pel da kot dang khluon khi tha vie yud hai khi tha kot mien mahari kot mien mahari chay thlam ruoch hai. ពីច្រើនគឺថាខ្មែរដែលស្លាប់នៅសារ៉ាអាមេរិកដោយសារមានគ្នាច្រើនណាស់ដែលស្លាប់ដោយសារហេប៉ាតៃតិសស៊ីហ្នឹងដោយសារថ្លើមហ្នឹងវាក្រិនក្រិនរួចទៅវាក្លាយទៅជាមហារីកភីច្រើនច្រើនតែអាយុជាជិត 70 80 ហើយបានដល់ពេលស្លាប់ប៉ុន្តែជួនកាលមានអ្នកខ្លះក្មេងណាស់បាទនៅក្មេងសាមសិបសែសិបឆ្នាំហ្នឹងក៏អាចស្លាប់បានដោយសារវីរុសស៊ីហ្នឹងខ្មែរយើងភីច្រើនស្លាប់ដោយសារហេប៉ាតៃតិសប៊ីច្រើនជាងហេប៉ាតៃតិសស៊ីពីព្រោះហេប៉ាតៃតិសស៊ីហ្នឹងក៏ឆ្លងពីម្ដាយមកកូនដែរប៉ុន្តែវាមិនខ្លាំងដូចហេប៉ាតៃតិសប៊ីទេបាទបាទសូមអរគុណច្រើនបាទលោកវិជ្ជបណ្ឌិតតាំងតៃហុងបាទអស់លោកអ្នកកំពុងស្ដាប់កម្មវ
of America. បាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី Hello VA ប្រចាំខែស្ដីពីសុខភាពហើយនៅរាត្រីនេះមានការពិភាក្សាអំពីវិធីព្យាបាលថ្មីនៃជំងឺរលាកថ្លើមប្រភេទ C ឬប្រភេទ C ភាគទី2ផ្ដោតទៅលើថ្នាំថ្មីបាទហើយលោកវេជ្ជបណ្ឌិតតាំងតេកហុងមកពីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកជាវាគ្មិនបាទសូមលោកអ្នកត្រៀមសំណួរឬក៏ផ្ញើសំណួរមកតាមទូរស័ព្ទលេខ012-5151-94និងតាមរយៈគេហទំព័រ VOA បាទឥឡូវមានអស់លោកអ្នកស្ដាប់មួយរូបផ្សេងទៀតមកពីភ្នំពេញគឺលោកណាបាទលោកណាសូមជំរាបសួរបាទសូមអញ្ជើញលោកសួរសំណួរតែម្ដងបាទជំរាបសួរលោកគ្រូបាទខ្ញុំចង់សួរលោកគ្រូថាជំងឺប្រភេទB នឹងវាអាចជា 100% អត់ទេលោកគ្រូហើយបើសិនជាយើងព្យាបាលយើងចំណាយពេលអស់ប្រាក់យើងគិតថាចំណាយប្រមាណឬក៏ចំណាយពេលប្រមាណខែដែរបាទបាទលោកចង់សួរB ឬក៏ C បាទ B បាទបាទ B បាទបាទលោកចាប់ដូចសំណួរម្ដងទៀតខ្ញុំបាទគាត់ចាំថា B នឹងបាន 100% ឬក៏អត់បាទបាទបាទអញ្ចឹងលោកបានដាច់ហើយលោកណាបាទណាបាទបាទអញ្ចឹងគាត់គ្រាន់តែចង់សួរថាប្រភេទ B ហ្នឹងអាច hepatitis B ហ្នឹងវាខុសពី hepatitis C បាទ hepatitis B virus ហ្នឹងវាខុសគ្នា virus ហ្នឹងគេហៅ DNA virus DNA virus ហ្នឹងវាជាមិនដាច់ទេបាទជាមិនដាច់ហើយមិនវាមិនខុសពី HIV ទេហើយ HIV គឺថាវាគ្រាន់តែបាត់ virus ពីក្នុងខ្លួនប៉ុន្តែពីក្នុងឈាមប៉ុន្តែ virus ហ្នឹងអត់ទាន់ឲ្យបាត់អស់ទេដូច្នេះអ្នកដែលកើត HIV ត្រូវលេបថ្នាំអស់មួយជីវិតចំពោះ hepatitis B ក៏ដូចគ្នាអញ្ចឹងដែរពួកហ្នឹងគេហៅ DNA virus គឺ virus ហ្នឹងបាត់ពីឈាមអញ្ចឹងមែនកាលណាយើងលេបទៅគឺថាលេបអាចបាត់សឹងតែ 100% អញ្ចឹងដែរបាត់ពីក្នុងឈាមប៉ុន្តែ virus ហ្នឹងអត់ទាន់បាត់ពីក្នុងខ្លួនទេបាទវាបាត់ពីក្នុងឈាមប៉ុន្តែវាអត់ទាន់បាត់ពីក្នុងខ្លួនដូច្នេះអ្នកដែលកើត hepatitis B ហើយលេបថ្នាំទៅកាលណាវារីកនឹងវាអស់ពីក្នុងឈាមហើយគេត្រូវបន្តហើយលេបថ្នាំតទៅទៀតរហូតដល់តែមានខ្លួននឹងវាមានបញ្ចេញអង់ទីកោកាលណាបញ្ចេញអង់ទីកោមកហើយអង់ទីកោនឹងអាចការពារបានពេលនឹងអាចឈប់បានបាទបើសិនជាមិនទាន់មានអង់ទីកោទេគេមិនអាចឈប់បានទេពីព្រោះកាលណាយើងឈប់ទៅវារីកនឹងវារើត្រឡប់មកវិញវារីក hepatitis B នឹងវាពិបាកនឹងព្យាបាលឲ្យជាដាច់សប្តាហ៍នេះគេកំពុងរកថ្នាំថ្មីថ្មីទៀតហើយប៉ុន្តែថ្នាំដែលមានសប្តាហ៍នេះគឺថាជាមិនដាច់ទេតែបញ្ហាទីសំខាន់មួយនៅក្នុង hepatitis B នឹងគឺថាhepatitis B វាក្នុងវារីសមួយមួយហ្នឹងវាបង្កើតខ្លួនវាបង្កើតបន្តពូជដោយប្រើ DNA ហើយអា DNA ហ្នឹងវាដូចពុំអញ្ចឹងពុំ protein នៃ DNA ហ្នឹងវាពុំដូចថាយើងត្រូវមានពុំពីរខាងលើដូចថា2ពុំពីរចូលគ្នាទៅបានបង្កើតជាវារីសមួយ
អានោះជាឧទាហរណ៍មួយហើយកាលណាយើងលេបឆ្នាំទៅវា risk នឹងវាអត់មានទេប៉ុន្តែអាពុំនឹងវានៅសល់បាទអាពុំនឹងនៅសល់គេហៅ cDNA ពុំនឹងវានៅសល់នៅក្នុងទុំនៅក្នុងថ្លើមរបស់យើងជានេះវាអត់ទៅណាទេវាអត់ជា virus ទេប៉ុន្តែវានៅសល់ពុំកាលណានៅសល់ពុំហើយបើកាលណាអ្នកនឹងឈប់លេបឆ្នាំទៅឬក៏អ្នកនឹងមានដូចថាមានការដែលរបបការពាររបស់ខ្លួនចុះខ្លាំងទៅអាពុំនឹងវាអាចបញ្ចូលគ្នាបង្កើតជា virus ថ្មីអញ្ចឹងហើយបានជាមិនដាច់នឹងគឺ virus B មកពីរបៀបហ្នឹងបាទសប្តាហ៍នេះគេកំពុងរិះរកឆ្នាំផ្សេងទៀតដើម្បីបំបត្តិឲ្យបាន 100% ប៉ុន្តែអត់តរកឃើញនៅឡើយទេបាទបាទសូមអរគុណច្រើនលោកវិជ្ជបណ្ឌិតតាំងតែខ្ញុំមុននឹងជូនវេទិកាទៅដល់អស់លោកអ្នកស្ដាប់មួយរូបនៅខេត្តកណ្ដាលសួរចង់សូមឲ្យលោកបកស្រាយសង្ខេបអំពីបញ្ហារបបអាហារតើដូចថាអ្នកកើតជំងឺថ្លើមប្រភេទ C C ក្តីឬក៏ B ឬក៏ B អីក្តីឬក៏អីក្តីតើពួកគាត់ត្រូវតមអាហារយ៉ាងណាឲ្យបង្កើនអាហារយ៉ាងណាដើម្បីឲ្យមានដូចថាប្រូតេអ៊ីនច្រើនអង់ទីគ័រច្រើននៅក្នុងខ្លួនអីតើលោកអាចជួយជម្រាបរឿងនេះបានបន្តិចបាទសូមជួយបាទរឿងអាហារមិនជាសំខាន់ខ្លាំងណាស់ទេពីព្រោះយើងហូបរបៀបបិចឲ្យវាមានជាតិគ្រប់គ្រាន់ជាតិប្រូតេអ៊ីនជាតិដែលមានធម្មតាគេហៅថាជាតិខាងស្ករកាបូហៃដ្រេតជាតិខ្លាញ់ហើយនឹងជាតិប្រូតេអ៊ីនឲ្យវាមានស្មើគ្នាអញ្ចឹងយើងទទួលទានម្ហូបធម្មតាហ្នឹងឲ្យមានបន្លែឲ្យមានសាច់ឲ្យគ្រប់គ្រាន់រាល់ថ្ងៃប៉ុន្តែសំខាន់បំផុតដែលត្រូវជៀសវាងក្នុងជាពិសេស hepatitis C ហ្នឹងគឺថាជៀសវាងស្រាបាទស្រាវាសំខាន់ជាងគេហើយសំខាន់ជាងគេជាពិសេសចំពោះ hepatitis C ហើយដើម្បីព្រោះថាបើសិនជាកាលណាយើងកើត hepatitis Cហើយយើងលេបផឹកស្រាទៅអានឹងយើងដូចជាកន្លែងយើងចាក់សាំងលើកន្លែងភ្លើងងើកភ្លើងចឹងបាទចាក់ទៅវាឆេះហើយបាទវាធ្វើឲ្យថ្លើមនឹងវាឆាប់ហើយឆាប់ក្រិនបើសិនជាយើងកាត់ hepatitis C ហើយយើងផឹកស្រាវាឆាប់ក្រិនថ្លើមហើយអ្នកដែលផឹកស្រានឹងគឺมันអាចគេมันអាចព្យាបាលបានទេគេมันព្យាបាលទេពីព្រោះថាវាគ្មានប្រសិទ្ធភាពកណ្ដាលយើងព្យាបាលទៅវាក៏មិនងាយជាវាក្រជាឬក៏មិនជាតែម្ដងដូច្នេះស្រាសំខាន់ជាងគេចំពោះម្ហូបនោះគឺថាម្ហូបដែលវាថ្លឹងស្មើជាទាំង3ហ្នឹងគឺថាអាចជួយបានហើយក៏ប៉ុន្តែចំពោះម្ហូបអាហារហ្នឹងគឺមានដែលមានត្រូវការចាដឹងគឺថាកាលណាបើយើងមានក្រិនថ្លើមបើសិនជាមានក្រិនថ្លើមហើយក្រិនថ្លើមចុងក្រោយបំផុតក្រិនថ្លើមដែលមិនទៅហ្នឹងគេហៅ decompensated cirrhosis ហើយអ្នកហ្នឹងបើសិនជាអ្នកហ្នឹងមានអីវងវែងស្មារតីគេហៅថា hepatic encephalopathy បើសិនជាអ្នកហ្នឹងវងវែងស្មារតីគឺថាគេមិនឲ្យទទួលទានសាច់ច្រើនទេជាតិប្រូតេអ៊ីនហ្នឹងអាចធ្វើឲ្យអ្នកហ្នឹងវងវែងខ្លាំងដូច្នេះមានតែរឿងបញ្ហាហ្នឹងមួយទេដែលត្រូវតមជាតិប្រូតេអ៊ីនប៉ុន្តែក្រៅពីហ្នឹងគឺថាយើងអាចទទួលទានម្ហូបឲ្យអ្វីក៏បានដែរលើកលែងតែស្រាបាទបាទលោកចាប់ដិតមានន័យថាទាំងជាតិអាល់កុលជាតិអាល់កុលទាំងអស់ជាតិស្រាទាំងអស់មិនមែនមានន័យថាស្រាហ្នឹងតែស្រាមួយមុខគឺប៊ីយ៉ាឬក៏អីឲ្យតែមានជាតិអាល់កុលមែនទេស្រាទាំងអស់បាទបាទសូមអរគុណស្រាទាំងអស់ជាពិសេសប៊ីយ៉ាបាទសូមអរគុណបាទសូមអរគុណច្រើនបាទបាទលោកចាប់ដិតមានអស់លោកអ្នកស្ដាប់មួយរូបផ្សេងទៀតមកពីខេត្តកណ្ដាលលោកមឿនដែលកំពុងភ្ជាប់បណ្ដាញទូរស័ព្ទផ្ទាល់លោកមឿនសូមជម្រាបសួរយើងមានពេលប្រហែលជា7នាទីចឹងសូមចេញសង្ខេបសំណួរហើយសូមចេញសួរទៅបាទសូមចេញសូមចេញលោកមឿនបាទជម្រាបសួរលោកចាប់បណ្ឌិតផងបាទបាទបាទខ្ញុំចង់សួរសំណួរ3តែលោកបានបកស្រាយជំសំណួរមួយពីរឿងរបបអាហារខ្ញុំចង់សួរពីមានបញ្ហាអ្វីខ្លះដែលយើងឆ្នាំដូចឆ្នាំសម្រាប់យើងព្យាបាលដូចជាជំងឺធម្មតាទូទៅហ្នឹងមានប៉ះពាល់ឆ្នាំអ្វីខ្លះហើយនឹងរយៈកាលវិវត្តនឹងជំងឺនេះវាអាចដល់ចាប់ដើមពីវាកើតទៅរហូតដល់ប្រហែលឆ្នាំបានវាធ្ងន់ធ្ងរបាទសូមអរគុណបាទសូមអរគុណលោកមឿនសូមអញ្ជើញលោកចាប់ដឹកមានពេលប្រហែល2នាទីបាទធម្មតាទៅ
អ្នកដែលឈឺ Hep C ហ្នឹងយូរឆ្នាំណាស់20ឆ្នាំជាងបានទើបចេញចំពោះឆ្នាំដែលវាមានតកតងមានឆ្នាំខ្លះដែលយើងត្រូវប្រយ័ត្នហើយជាពិសេសថាឆ្នាំអីដូចជាឆ្នាំចុងក្រោយប្រផុតឆ្នាំដែលយើងសម្រាប់ block សម្រាប់ទប់អ្នកដែលមានអាស៊ីតនោះឆ្នាំអាស៊ីតគេហៅពួក PPI proton pump inhibitor បើឆ្នាំចុងក្រោយប្រផុតឆ្នាំពួក virus B ហ្នឹង virus C ហ្នឹងបើសិនជាលេបឆ្នាំហ្នឹងហើយលេបឆ្នាំបញ្ចុះអាស៊ីតហ្នឹងជាមួយគ្នាគឺថាវាអាចបញ្ចុះប្រសិទ្ធភាពដូច្នេះគេបានទូន្មានថាបើសិនជាយើងត្រូវការលេបឆ្នាំបញ្ចុះអាស៊ីតហ្នឹងគឺថាត្រូវយើងត្រូវលេបយើងត្រូវកុំលេបជាមួយគ្នាយើងត្រូវចាំ4ម៉ោងក្រោយដែលយើងលេបឆ្នាំម្យ៉ាងហើយបើទើបយើងអាចលេបឆ្នាំម្យ៉ាងទៀតបានមានឆ្នាំឯទៀតច្រើនដែលខ្ញុំមិនអាចនឹងចាំបានទាំងអស់គឺថាមុននឹងកាលណាយើងគ្រូពេទ្យចេញឲ្យឆ្នាំសម្រាប់ព្យាបាលហ្នឹងគឺថាត្រូវសួរកន្លែងលក់ឆ្នាំឲ្យដឹងថាយាឆ្នាំដែលយើងលេបហ្នឹងតើវាមានប៉ះពាល់ឬក៏មិនប៉ះពាល់គេអាចបើកក្នុងកុំព្យូទ័រទៅគេអាចដឹងថាឆ្នាំហ្នឹងវាមានប៉ះពាល់ឬក៏មិនប៉ះពាល់បាទសូមអរគុណលោកចាំហើយដូច្នេះសំខាន់ណាស់ពីព្រោះថាឆ្នាំហ្នឹងបើសិនជាវាប៉ះពាល់វាអាចធ្វើឲ្យចុះប្រសិទ្ធភាពឆ្នាំហ្នឹងឆ្នាំដែលសម្រាប់លេបអាយបំបត្តិវីរុសហ្នឹងបាទលោកចាំដិតយើងដល់ពេលវេលាគេដឹងបានបាទបាទសូមអរគុណច្រើនគេអាចប្រាប់យើងដឹងបានបាទបាទសូមអរគុណច្រើនលោកបណ្ឌិតលោកវិជ្ជបណ្ឌិតតាំងតេកហុងមកពីរដ្ឋ Jackson វាមកពីក្រុង Jackson វារដ្ឋ Florida សហរដ្ឋអាមេរិកដែលចូលរួមជាវាគ្មិនប្រចាំខែស្ដីពីបញ្ហាសុខភាពបាទលោកអ្នកអាចស្ដាប់ឡើងវិញបាននៅតាមគេហទំព័ររបស់ VOA ឬក៏តាមបណ្ដាញ Facebook ឬក៏អានព័ត៌មានអំពីរឿងនេះតាមរយៈគេហទំព័រ VOA បាទអញ្ចឹងដោយសារពេលវេលាខ្លីសូមជម្រាបលាឲ្យលោកអ្នកស្ដាប់សូមជម្រាបលាលោកវាគ្មិនគឺវិជ្ជបណ្ឌិតតាំងតេកហុងតែប៉ុណ្ណេះបាទតទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណវិស័យការទូតសហរដ្ឋអាមេរិកអាចមានលក្ខណៈរៀងផ្អៀងនិងរឹតបន្តឹងចំណាយជាងមុនក្នុងពេលឆាប់ៗខាងមុខនេះបេក្ខជនដែលទទួលការតែងតាំងឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃពុធម្សិលមិញបានបដិញ្ញាថានឹងបង្រួមក្រសួងការបរទេសដើម្បីធ្វើឲ្យក្រសួងនេះកាន់តែមានប្រសិទ្ធភាពនិងកាត់បន្ថយចំណាយលោក Tillerson បានថ្លែងនៅខាងមុខគណៈកម្មាធិការកិច្ចការការបរទេសនៃព្រឹទ្ធសភាសហរដ្ឋអាមេរិកក្នុងពេលសវនាការសួរដេញដោលរូបលោកមុននឹងព្រឹទ្ធសភាអនុម័តបេក្ខភាពរបស់លោកយ៉ាងដូចនេះថាខ្ញុំបានកត់សម្គាល់ឃើញថានៅមានប្រអប់ពីរបីទៀតដែលត្រូវបានបន្ថែមនៅក្នុងរចនាសម្ព័ន្ធរបស់ក្រសួងនេះនៅក្នុងរយៈពេល2-3ឆ្នាំចុងក្រោយនេះនាយកផ្នែកទំនាក់ទំនងរបស់ប្រធានគណៈកម្មាធិការកិច្ចការបរទេសនៃព្រឹទ្ធសភាគឺលោក Bob Cocker មានប្រសាសន៍ថានឹងមិនមានសវនាការនៅថ្ងៃទី2ទៀតទេសម្រាប់លោក Tillerson ដោយឡែកសមាជិកព្រឹទ្ធសភាលោក Jeff Sessions បានប្រជុំមុខនឹងការសួរដេញដោលរយៈពេល2ថ្ងៃសម្រាប់ការតែងតាំងរូបលោកឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងយុតិធម៌អាមេរិកលោក Tillerson ក៏បានបង្ហើបការពិធីពុតដែរថាក្រសួងការបរទេសនឹងចាត់វិធានការតឹងរឹងជាងមុននឹងចាត់វិធានការតឹងរឹងជាងនេះឆ្ងាយណាស់ជាមួយរដ្ឋាភិបាលចិនជាពិសេសតកតងនឹងសកម្មភាពយោធារបស់ចិននៅក្នុងដែនទឹកដែលមានចំនួនក្នុងសមុទ្រចិនខាងត្បូងអ៊ីស្រាអែលដែលប្រធានាធិបតីជាប់ឆ្នោតសហរដ្ឋអាមេរិកដូណាល់ត្រាំស្នើឈ្មោះដើម្បីឲ្យដឹកនាំក្រសួងការពារប្រទេសសហរដ្ឋអាមេរិកនឹងចូលរួមក្នុងសវនាការតែងតាំងលោកក្នុងព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅថ្ងៃប្រហែលនេះនៅពេលដែលគណៈកម្មាធិការនេះពិចារណាអំពីច្បាប់ជាចាំបាច់ដើម្បីធ្វើឲ្យលោកអាចទទួលតំណែងនេះបានលោកដំស្នេចូលនិវត្ត James Mattis នឹងឆ្លើយជាកសិនស័ក្តិសិទ្ធិនៅចំពោះមុខគណៈកម្មាធិការសេវាកម្មយោធារបស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកដែលគេរំពឹងថានឹងយល់ព្រមឲ្យលោកកាន់តំណែងជារដ្ឋមន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិកលោក Mattis នឹងក្លាយទៅជាសមាជិកទី1នៃក្រុមយោធាប្រចាំអាជីពដែលនឹងដឹកនាំក្រសួងការពារប្រទេសអាមេរិកក្នុងរយៈពេលជាង50ឆ្នាំលោកបានចូលនិវត្តន៍ពីកងទាហានម៉ារីនសហរដ្ឋអាមេរិកកាលពីឆ្នាំ2013
ក្រោយពីបានបម្រើការជាមេបញ្ជាការនៃទីបញ្ជាការដ្ឋានកណ្ដាលសហរដ្ឋអាមេរិកហើយលោកមានបទពិសោធន៍ដោយបានដឹកនាំកងកម្លាំងនៅក្នុងសង្គ្រាមក្នុងប្រទេសអាហ្វហ្គានីស្ថាននិងសង្គ្រាមពីរក្នុងប្រទេសអ៊ីរ៉ាក់រដ្ឋាភិបាលថ្មីរបស់សហរដ្ឋអាមេរិកគួរតែដាក់បញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកូរ៉េខាងជើងជាផ្នែកសំខាន់មួយនៅក្នុងគោលនយោបាយរបស់ខ្លួនចំពោះប្រទេសកាន់លទ្ធិកុម្មុយនីសមួយនេះនេះបើតាមសម្ដីរបស់មន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកម្នាក់ឧបការីក្រសួងការបរទេសអាមេរិកសម្រាប់លទ្ធិមនុស្សសំទុះសម្រាប់លទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងារលោក Tom Malinowski បានប្រាប់ VOA កាលពីថ្ងៃពុធថាលោករំពឹងថានឹងមានការគាំទ្រពីគណៈបកទាំងពីរដើម្បីដោះស្រាយបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកូរ៉េខាងជើងនៅក្នុងរដ្ឋបាលរបស់លោកប្រធានាធិបតីជាប់ឆ្នោត Donald Trump កាលពីថ្ងៃពុធម្សិលមិញប្រធានាធិបតីប្រទេសមិចស៊ិកលោក Enrique Peña Nieto បានថ្លែងថាលោកចង់មានទំនាក់ទំនងល្អជាមួយរដ្ឋបាលលោក Trump ដែលនឹងចូលកាន់អំណាចក្នុងពេលឆាប់ៗនេះក៏ប៉ុន្តែលោកថ្លែងថាប្រទេសមិចស៊ិកនឹងមិនចំណាយលើការកសាងកំពែងតាមបណ្ដោយព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកនោះទេកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង49ម៉ែត្រត្រូវនឹងកម្រិត9320 5915និង1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី